Barcelona សំឡឹងឃើញយុវជនកំពុងឡើងជើងខ្លាំងម្នាក់មកបំពេញចន្លោះប្រហោងរបស់ស៊ុយអេរ៉េក្រោយចាក់ចេញទៅក្រុមបាសេឡូណាត្រូវបានគេរាយការណ៍ថាកំពុងបង្កើនសន្ទុះក្នុងការចុះហត្ថលេខាជាមួយតារាឆ្នាំរបស់ក្រុមប៊ែនហ្វីកានោះគឺកីឡាករដាវីននូនេសស្របពេលពួកគេកំពុងសំឡឹងឃើញអ្នកមកជំនួសតំណែងរបស់ស៊ុយអេរ៉េ ជាក់ស្ដែងកីឡាករណានេះគឺជាគោលដៅរយៈពេលវែងមួយសម្រាប់ក្រុមបាសេឡូណាខណៈក្លឹបយកនៅកាតាឡូណាមួយនេះបានព្យាយាមចុះហត្ថលេខាលើកីឡាករវ័យ26ឆ្នាំរូបនេះម្ដងរួចមកហើយការពីរដូវក្តៅមុនចំពេលដែលស៊ុយអារ៉េបានសម្រេចចិត្តចាក់ចេញទៅក្រុមអាត់លេតិកូម៉ាឌ្រីតហើយយ៉ាងណាមិញបិយងតាមរបាយការណ៍ នឹងក្រុមប្រឹក្សាភិបាលរបស់គាត់កាលពីសប្តាហ៍មុនក្តីមិនតែប៉ុណ្ណោះវាត្រូវបានគេជឿជាក់ទៀតថារ៉ូម៉ែនផ្លែនដែលជានាយកផ្នែករបស់ក្លឹបនឹងទទួលបន្ទុកលើកិច្ចព្រមព្រៀងនានាក្នុងទីផ្សារដោះដូរកីឡាករដែលនឹងត្រូវបើកឡើងវិញនាខែមករាឆ្នាំក្រោយនេះលើពីនេះបាសេឡូណាសង្ឃឹមថាកីឡាករណានេះដែលបានចូលរួមជាមួយក្រុមប៊ែនហ្វីកាក្នុងតម្លៃ26លានផោនរូបនេះនឹងអាចបំពេញចន្លោះដែលបានសល់ទុកដោយកីឡាករស៊ុយអេរ
ខ្ញុំចាស់ Nevin សរសើរចំនួនថ្មី Chelsea មួយរូបថាមានទេពកោសល្យល្អលើសពីការរំពឹងទុកអតីតខ្សែប្រយុទ្ធស្លាផាត Nevin បានទម្លាយដឹងថាលោកមានការភ្ញាក់ផ្អើលជាខ្លាំងជាមួយនឹងការបង្ហាញសមត្ថភាពនៃកីឡាករ Hakim Ziyech ដោយលោកបានឲ្យដឹងថាទេពកោសល្យរបស់គេមានកម្រិតលើសពីការរំពឹងទុករបស់លោកទៅទៀតយោងទៅតាមការបង្ហោះសារនៅលើគេហទំព័រផ្លូវការនៃក្រុមតោឃ្យូលោក Nevin បាននិយាយថារឿងដែលធ្វើឲ្យខ្ញុំភ្ញាក់ផ្អើលខ្លាំងបំផុតនៅសប្តាហ៍នេះកន្លងទៅគឺវាជាការបង្ហាញសមត្ថភាពរបស់ Hakim Ziyech នៅលើទីលានទៅនឹងបង្ហាញខ្លួនបានពីប្រកួតក្តីតែគេបានបង្ហាញឲ្យខ្ញុំបានឃើញយ៉ាងច្បាស់អំពីសមត្ថភាពរបស់គេគឺវាលើសពីការរំពឹងទុករបស់ខ្ញុំទៅទៀតលោកបានបន្ថែមថាបច្ចេកទេសនៃការលេងបាល់របស់គេគឺជាអ្វីដែលក្រុមរបស់យើងកំពុងត្រូវការជាទីបំផុតពោលគឺគេអាចគ្រប់គ្រងបាល់និងបញ្ជូនបាល់បានយ៉ាងល្អនឹងទាន់ពេលវេលាថែមទៀតផងរីឯការញាក់បាល់នៅមុខខ្សែការពាររបស់គេគឺកាន់តែពិសេសផងដែរគួររំលឹកដែរថា Hakim Ziyech បានចូលខ្លួនមកជាកីឡាករនៃក្រុមតោឃ្យូ Chelsea ក្នុងតម្លៃប្រមាណ40លានអឺរ៉ូកាលពីខែកក្កដាសម្រាប់រដូវកាលថ្មីនេះខ្សែប្រយុទ្ធស្លាប់ស្ដាំវ័យ27ឆ្នាំបានបង្ហាញខ្លួនជាមួយម្ចាស់ដី Stamford Bridge បាន5ប្រគួនរកបាន2គ្រាប់និងបញ្ជូនបាល់ឲ្យមិត្តរួមក្រុមបាន1លើកអ្នកគាំទ្រទទួលឲ្យក្រុម Manchester United នាំយកគ្រូបង្វឹករូបនេះចូលមកជំនួសតំណែងលោក Ole Gunnar Solskjaer ជាអ្នកចាត់ការថ្មីវិញអ្នកគាំទ្ររបស់ក្លឹបបេសាយក្រហម Manchester United ម្នាក់បានអះអាងថាគេចង់ឲ្យវីរៈបុរសក្រុម Liverpool លោក Steven Gerrard មកចូលជំនួសតំណែងលោក Ole Gunnar Solskjaer ជាអ្នកចាត់ការក្រុមថ្មីជាក់ស្ដែងក្រុម Manchester United បានបរាជ័យដោយលទ្ធផល 1-0 ក្រុមថ្មីជើងរបស់ Arsenal កាលពីថ្ងៃអាទិត្យកន្លងទៅគណៈបច្ចុប្បន្នពួកគេស្ថិតនៅចំណាត់ថ្នាក់លេខ15ក្នុងតារាងក្របខ័ណ្ឌព្រីមលីងមិនតែប៉ុណ្ណោះការទទួលជ័យជំនះទៅពីលើកចំណោម6ប្រគួតចុងក្រោយបានធ្វើឲ្យ Solskjaer កំពុងស្ថិតនៅក្រុមសម្ពាធយ៉ាងខ្លាំងហើយអ្នកគាំទ្រម្នាក់គិតថាលោក Gerrard គឺជាចម្លើយដែលថ្នាក់ដឹកនាំរបស់ក្លឹប Manchester United គួរពិចារណាខណៈពេលដែលត្រូវគ្រូបង្វឹករូបនេះកំពុងដឹកនាំក្រុម Ranger របស់ Scotland ទទួលបានលទ្ធផលដ៏ល្អបំផុតមួយហើយយ៉ាងណាមិញគណៈពេលដែលលោក Gerrard កំពុងដឹកនាំក្រុម Ranger ឈរនៅលើកំពូលតារាងក្របខ័ណ្ឌ Scottish Premiership អ្នកគាំទ្របេសាយក្រហមលោក Brett បាននិយាយទៅប្រាប់កាន់ Talk Sport ថាប្រសិនជាអាចខ្ញុំនឹងគាត់ធនាគារដើម្បីនាំលោក Steven Gerrard មកជំនួសលោក Ole Gunnar Solskjaer Ancelotti ចេញមកនិយាយបែបនេះវិញភ្លាមជុំវិញរឿង Everton ចង់បាន Isco មកចូលរួមជាមួយ Jam កាលពីពេលថ្មីៗកន្លងទៅមានរបាយការណ៍ជាច្រើនបានលើកឡើងថា Isco អាចនឹងដើរតាមគន្លងរបស់កីឡាករ Jam Rodriguez ដើម្បីផ្លាស់ប្ដូរមកកាន់ទឹកដី Premier League ប៉ុន្តែទោះជាយ៉ាងណាពេលនេះគ្រូបង្វឹកលោក Carlo Ancelotti បានធ្វើការចេញមុខបញ្ជាក់វិញហើយចំពោះពាក្យចចាមអារ៉ាមទាំងនេះគួររំលឹកផងដែរថាលោក Ancelotti បានចំណាយពេលរយៈពេល2ឆ្នាំធ្វើការជាមួយ Isco នៅក្រុម Real Madrid បន្ទាប់ពីបានចុះហត្ថលេខានាំយកគេមកពីក្រុម Malaga កាលពីឆ្នាំ2013ហ
ើយរហូតមកទល់ពេលនេះខ្សែបម្រើវ័យ28ឆ្នាំអាចបង្ហាញខ្លួនបានជាង300ប្រកួតហើយសម្រាប់ក្រុមនៅរដ្ឋធានីអេស្ប៉ាញមួយនេះប៉ុន្តែ Isco ហាក់បានធ្លាក់ចេញពីការពេញចិត្តក្នុងប៉ុន្មានឆ្នាំថ្មីៗនេះខណៈរូបគេអាចចាប់ផ្ដើមទើបតែបាន15ប្រកួតប៉ុណ្ណោះនៅក្នុងក្របខ័ណ្ឌ La Liga កាលពីរដូវកាលមុនហើយលែងបានតែ11ប្រកួតប៉ុណ្ណោះនៅរដូវកាលមុនមួយទៀតមិនតែប៉ុណ្ណោះកាលពីពេលថ្មីៗកន្លងទៅនេះ Isco ត្រូវបានគេចាត់ថាបានត្អូញត្អែអំពីឱកាសលែងនៅក្រុមការដឹកនាំរបស់លោកគ្រូបង្វឹកស៊ីណេឌីនស៊ីដានដែលវាបានធ្វើឲ្យមានការរំពឹងទុកយ៉ាងខ្លាំងទៅលើអនាគតរបស់គេខណៈវាត្រូវបានគេយល់ថាខ្សែបម្រើសញ្ជាតិអេស្ប៉ាញរូបនេះនឹងពេញចិត្តជាមួយនឹងការវិលត្រឡប់ទៅជួបជាមួយនឹងគ្រូបង្វឹកលោក Ancelotti នៅក្លឹប Everton វិញគួរបញ្ជាក់ថាលោក Ancelotti បានចុះហត្ថលេខាលើកីឡាករម្នាក់រួចមកហើយពីក្លឹបចាស់របស់គាត់ដោយនាំចាំរ៉ូទ្រីហ្គេមកកាន់ក្លឹបព្រីមៀរលីកនៅអំឡុងរដូវក្តៅនេះតែទោះជាយ៉ាងណាក៏ដោយវាត្រូវបានគេរំពឹងថាការផ្លាស់ប្ដូរមួយសម្រាប់ Isco ហាក់មិនបានស្ថិតនៅក្នុងគំនិតរបស់គាត់នោះទេលើពីនេះដោយនាយកអំឡុងការប្រកួតរបស់ក្រុម Everton និងក្រុម Newcastle លោក Ancelotti បាននិយាយថា Isco គឺជាកីឡាករដ៏អស្ចារ្យហើយខ្ញុំមានការចងចាំដ៏អស្ចារ្យអំពីគាត់ប៉ុន្តែឥឡូវខ្ញុំមិនផ្ដោតអារម្មណ៍ជាមួយរឿងនេះនោះទេខ្ញុំកំពុងចាប់អារម្មណ៍ទៅលើសប្តាហ៍ដ៏សំខាន់មួយដែលយើងត្រូវត្រៀមប្រកួតជាមួយនឹងក្រុម Manchester United Merson លើកពីឈ្មោះកីឡាករចំនួនថ្មីនៅ Premier League ម្នាក់ដែលជាការចុះហត្ថលេខាដ៏សំខាន់បំផុតដែលគេកំឡុងរដូវក្តៅនេះជើងចាស់លោកពូលមឺសុនបាននិយាយថាកីឡាករថូម៉ាស់ផាធីគឺជាការចុះហត្ថលេខាដ៏សំខាន់បំផុតនៅអំឡុងរដូវកាលដោះដូរកីឡាកររដូវក្តៅនេះកន្លងទៅហើយលោកថែមទាំងបានបង្ហាញពីភាពភ្ញាក់ផ្អើលចំពោះក្រុមអាសេណលដែលអាចមានឱកាសចុះហត្ថលេខានាំយកខ្សែបម្រើរូបនេះពីក្លឹបអាត់លេតិកូម៉ាឌ្រីដមកបានជាក់ស្ដែងផាធីបានបង្ហាញពីអត្តពលរបស់គេភ្លាមៗជាមួយនឹងការបង្ហាញខ្លួនប៉ុន្មានប្រកួតដំបូងសម្រាប់ក្រុមអាសេណលចាប់តាំងពីបានផ្លាស់ប្ដូរមកពីក្លឹបអាត់លេតិកូម៉ាឌ្រីដនៅថ្ងៃបិទបញ្ចប់រដូវកាលដោះដូរហើយជាពិសេសនៅពេលដែលគេជាផ្នែកដ៏សំខាន់មួយដើម្បីជួយក្រុមអាសេណលទទួលបានជ័យជំនះដោយលទ្ធផល 1-0 ទៅលើក្រុម Manchester United កាលពីថ្ងៃអាទិត្យកន្លងទៅហើយយ៉ាងណាមិញខ្ញីចាស់លោក Merson បានសារភាពថាទម្រង់លេងរបស់ Arsenal នៅ Etihad Old Trafford ហាក់មិនសូវទទួលយកបាននោះទេប៉ុន្តែវាជាទម្រង់លេងរបស់ Partey ទៅវិញទេដែលបានតែកចិត្តរបស់វីរៈបុរសរូបនេះមិនតែប៉ុណ្ណោះលោក Merson បាននិយាយថាវាជាការបង្ហាញនូវទម្រង់លេងដ៏ល្អបំផុតមួយពួកគេបានផ្ដួលក្រុមធំដូចជា Manchester United ពួកគេបានបំពេញការងារបានយ៉ាងល្អបន្ទាប់ពីខ្ញុំបានឃើញថាពួកគេបានបរាជ័យការប្រកួតទល់នឹងក្រុមនេះអស់រយៈពេល5ទៅ6ឆ្នាំចុងក្រោយប៉ុន្តែខ្ញុំគិតថាប៉ាធីគឺជារួមចំណែកច្រើនជាងគេបំផុតខ្ញុំមានន័យថាគាត់ជាការចុះហត្ថលេខាដ៏ល្អបំផុតលោកបន្តទៀតថានៅពេលដែលអ្នកនិយាយអំពីការចុះហត្ថលេខាល្អជាងគេបំផុតនៅអំឡុងរដូវក្តៅនេះប្រហែលជាប៉ាធីស្ថិតនៅលេខរៀងទី1ខ្ញុំស្ទើរតែមិនអាចជឿបានទេថាអាសេណលអាចយកគាត់មកបានVivo ក្រុមនៅក្នុង Pool D រួមទាំង Liverpool 1ត្រូវបានធ្វើតេស្តឃើញកីឡាករឆ្លង COVID-19 រហូតដល់11រូបក្រុម Asia កំពុងជួបប្រទះវិបត្តិដ៏ធំបំផុតមួយបន្ទាប់ពីក្រុមកីឡាករជាច្រើនរូបត្រូវបានធ្វើតេស្តវិជ្ជមានឃើញ COVID-19 មុនពេលពួកគេត្រូវចូលរួមប្រកួតនៅក្នុងពានរង្វាន់ក្របខ័ណ្ឌ Champions League ជាមួយក្រុម Midtjylland នៅរាត្រីនេះជាក់ស្ដែងយោងទៅតាមរបាយការណ៍ចុងក្រោយពី The Telegraph បានបង្ហាញថាកីឡាករនៅឈុតធំមានដូចជាកីឡាករ Dusan Tadic David Klaassen Andreas Onana Martin Stegelenburg គឺស្ថិតនៅក្នុងចំណោមអ្នកដែលត្រូវខកខានចូលរួមជាមួយនឹងកីឡាករចំនួន17រូបផ្សេងទៀតដែលត្រូវធ្វើដំណើរទៅប្រទេសដាណឺម៉ាកសម្រាប់ការប្រកួតនៅវគ្គចែកពូលមួយនេះមិនតែប៉ុណ្ណោះវាត្រូវបានគេរាយការណ៍ថាកីឡាករចំនួន11រូបដោយរាប់ទាំងក្នុងឈុតតូចនិងឈុតធំបានឆ្លងវីរុសនេះហើយការធ្វើតេស្តថ្មីបន្ថែមទៀតសម្រាប់កីឡាករនៅក្នុងក្រុមទាំងមូលនឹងនៅតែបន្តធ្វើលើពីនេះសេចក្តីថ្លែងការណ៍របស់ក្លឹបហូឡង់មួយនេះបានបញ្ជាក់ថាអេចាងនឹងធ្វើដំណើរទៅកាន់ប្រទេសដាណឺម៉ាកជាមួយនឹងកីឡាករចំនួន17នាក់សម្រាប់ការប្រកួតជាមួយនឹងក្រុម FC Midtjylland នៅថ្ងៃនេះហើយនៅក្នុងនោះកីឡាករ KJL Skerpen និងកីឡាករ Brian Brobby នឹងមានវត្តមានដើម្បីធ្វើសន្និសីទសារព័ត៌មានមុនការប្រកួតគួរបញ្ជាក់ផងដែរថាក្រុមអេចាកចាំបាច់ត្រូវដណ្ដើមយក3ពិន្ទុឲ្យបានពីការប្រកួតមួយនេះខណៈបច្ចុប្បន្នពួកគេអាចរកបានត្រឹមតែ1ពិន្ទុប៉ុណ្ណោះដោយស្មើ1និងចាញ់1ហើយកំពុងឈរនៅចំណាត់ថ្នាក់លេខ3ក្នុងពូល D
រួមជាមួយនឹងក្រុម Liverpool និង Atalanta ផងដែរ។